Bài hội thoại. Phỏng vấn xin việc làm tại Campuchia. Tập 5. Bạn có yêu cầu gì về thời gian làm việc không? Nè min sầm nôm po am pi pv lia thưa cả ọt. Nè miền sầm nôm po am pi pv lia thưa cả ọt. Nè min sầm nôm po am pi pv lia thưa cả ọt. Nè min sầm nôm po am pi pv lia thưa cả ọt. Tôi sẵn sàng làm việc theo giờ hành chính hoặc tăng ca nếu cần. ខ្ញុំត្រៀមខ្លួនធ្វើការតាមម៉ោងរដ្ឋបាលឬធ្វើការថែមម៉ោងប្រសិនបើត្រូវការ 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 Nếu cần làm việc ở các tỉnh ngoài Phnom Penh, bạn có sẵn sàng không? ប្រសិនបើធ្វើការនៅខេត្តក្រៅពីភ្នំពេញអ្នកមានត្រៀមខ្លួនធ្វើអត់ប្រសិនបើធ្វើការនៅខេត្តក្រៅពីភ្នំពេញអ្នកមានត្រៀមខ្លួនធ្វើអត់ប្រសិនបើធ្វើការនៅខេត្តក្រៅពីភ្នំពេញអ្នកមានត្រៀមខ្លួនធ្វើអត់ប្រសិនបើធ្វើការនៅខេត្តក្រៅពីភ្នំពេញអ្នកមានត្រៀមខ្លួនធ្វើអត់ Tôi hoàn toàn sẵn sàng nếu điều đó giúp ích cho công việc. ខ្ញុំត្រៀមខ្លួនរួចជាស្រេចប្រសិនបើអាចជួយដល់ក្រុមហ៊ុន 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 Bạn có hiểu biết gì về khách hàng tại Campuchia không? អ្នកមានយល់អ្វីពីអតិថិជននៅកម្ពុជាអត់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  Tôi biết người Campuchia rất quan tâm đến sự uy tín và chất lượng dịch vụ. ខ្ញុំដឹងថាជនជាតិកម្ពុជាយកចិត្តទុកដាក់លើកេរ្តិ៍ឈ្មោះនិងគុណភាពនៃសេវាកម្ម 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 Bạn đã từng học tiếng nước ngoài nào khác chưa?
អ្នកធ្លាប់រៀនភាសាបរទេសណានៅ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  Có, tôi từng học tiếng Anh và hiện sử dụng tốt trong công việc. Miền, nhóm thọp riêng phía xa ông Clay nâng bạch chụp bón pra pra ban giang lõ knông ca nghìa. Miền, nhóm thọp riêng phía xa ông Clay nâng bạch chụp bón pra ban giang lò knông ca nghìa miền nhóm thọp riêng phía xa ông Clay nâng bạch chụp bón pra pra ban giang lõ knông ca nghìa miền nhóm thọp riêng phía xa ông Clay nâng bạch chụp bón pra pra ban giang lõ knông ca nghìa. Bạn nghĩ điều gì là thách thức lớn nhất khi làm việc ở Campuchia? អ្នកគិតថាអ្វីជាបញ្ហាប្រឈមធំបំផុតពេលធ្វើការនៅកម្ពុជាអ្នកគិតថាអ្វីជាបញ្ហាប្រឈមធំបំផុតពេលធ្វើការនៅកម្ពុជាអ្នកគិតថាអ្វីជាបញ្ហាប្រឈមធំបំផុតពេលធ្វើការនៅកម្ពុជាអ្នកគិតថាអ្វីជាបញ្ហាប្រឈមធំបំផុតពេលធ្វើការនៅកម្ពុជា Có lẽ là việc hòa nhập văn hóa và ngôn ngữ, nhưng tôi sẽ nỗ lực để vượt qua. ប្រហែលជាការសម្របខ្លួនទៅនឹងវប្បធម៌និងភាសាប៉ុន្តែខ្ញុំនឹងខិតខំដើម្បីជំនះវាឲ្យបានប្រហែលជាការសម្របខ្លួនទៅនឹងវប្បធម៌និងភាសាប៉ុន្តែខ្ញុំនឹងខិតខំដើម្បីជំនះវាឲ្យបានប្រហែលជាការសម្របខ្លួនទៅនឹងវប្បធម៌និងភាសាប៉ុន្តែខ្ញុំនឹងខិតខំដើម្បីជំនះវាឲ្យបានប្រហែលជាការសម្របខ្លួនទៅនឹងវប្បធម៌និងភាសាប៉ុន្តែខ្ញុំនឹងខិតខំដើម្បីជំនះវាឲ្យបាន Bạn có sẵn sàng tham gia các khóa đào tạo bổ sung không? អ្នកមានត្រៀមខ្លួនចូលរួមការបណ្ដុះបណ្ដាលបន្ថែមអត់អ្នកមានត្រៀមខ្លួនចូលរួមការបណ្ដុះបណ្ដាលបន្ថែមអត់អ្នកមានត្រៀមខ្លួនចូលរួមការបណ្ដុះបណ្ដាលបន្ថែមអត់អ្នកមានត្រៀមខ្លួនចូលរួមការបណ្ដុះបណ្ដាលបន្ថែមអត់ Có, tôi luôn mong muốn học hỏi thêm để nâng cao kỹ năng. មានខ្ញុំតែងតែចង់រៀនបន្ថែមដើម្បីបទពិសោធន៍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  Bạn đánh giá thế nào về khả năng làm việc nhóm của mình? អ្នកវិតម្លៃយ៉ាងណាអំពីសមត្ថភាពធ្វើការជាក្រុមរបស់អ្នកអ្នកវិតម្លៃយ៉ាងណា
ពីសមត្ថភាពធ្វើការជាក្រុមរបស់អ្នកវិតម្លៃយ៉ាងណាអំពីសមត្ថភាពធ្វើការជាក្រុមរបស់អ្នកវិតម្លៃយ៉ាងណាអំពីសមត្ថភាពធ្វើការជាក្រុមរបស់អ្នក Tôi có kinh nghiệm làm việc nhóm và luôn đề cao sự hợp tác, hỗ trợ lẫn nhau. ខ្ញុំមានបទពិសោធន៍ធ្វើការក្រុមនិងតែងតែជំរុញកិច្ចសហប្រតិបត្តិការជួយគ្នាទៅវិញទៅមកខ្ញុំមានបទពិសោធន៍ធ្វើការក្រុមនិងតែងតែជំរុញកិច្ចសហប្រតិបត្តិការជួយគ្នាទៅវិញទៅមកខ្ញុំមានបទពិសោធន៍ធ្វើការក្រុមនិងតែងតែជំរុញកិច្ចសហប្រតិបត្តិការជួយគ្នាទៅវិញទៅមកខ្ញុំមានបទពិសោធន៍ធ្វើការក្រុមនិងតែងតែជំរុញកិច្ចសហប្រតិបត្តិការជួយគ្នាទៅវិញទៅមក Nếu gặp mâu thuẫn với đồng nghiệp, bạn sẽ xử lý ra sao? ប្រសិនបើមានជម្លោះជាមួយមិត្តរួមការងារអ្នកនឹងដោះស្រាយបែបណាប្រសិនបើមានជម្លោះជាមួយមិត្តរួមការងារអ្នកនឹងដោះស្រាយបែបណាប្រសិនបើមានជម្លោះជាមួយមិត្តរួមការងារអ្នកនឹងដោះស្រាយបែបណាប្រសិនបើមានជម្លោះជាមួយមិត្តរួមការងារអ្នកនឹងដោះស្រាយបែបណា Tôi sẽ trao đổi thẳng thắn nhưng tôn trọng để tìm giải pháp tốt nhất. ខ្ញុំនឹងផ្លាស់ប្ដូរយោបល់ដោយស្មោះត្រង់ប៉ុន្តែដោយការគោរពដើម្បីរកដំណោះស្រាយល្អបំផុតខ្ញុំនឹងផ្លាស់ប្ដូរយោបល់ដោយស្មោះត្រង់ប៉ុន្តែដោយការគោរពដើម្បីរកដំណោះស្រាយល្អបំផុតខ្ញុំនឹងផ្លាស់ប្ដូរយោបល់ដោយស្មោះត្រង់ប៉ុន្តែដោយការគោរពដើម្បីរកដំណោះស្រាយល្អបំផុតខ្ញុំនឹងផ្លាស់ប្ដូរយោបល់ដោយស្មោះត្រង់ប៉ុន្តែដោយការគោរពដើម្បីរកដំណោះស្រាយល្អបំផុត Bạn có thể cam kết làm việc lâu dài với công ty không? អ្នកអាចធ្វើកិច្ចសន្យាធ្វើការយូរអង្វែងជាមួយក្រុមហ៊ុនអត់អ្នកអាចធ្វើកិច្ចសន្យាធ្វើការយូរអង្វែងជាមួយក្រុមហ៊ុនអត់អ្នកអាចធ្វើកិច្ចសន្យាធ្វើការយូរអង្វែងជាមួយក្រុមហ៊ុនអត់អ្នកអាចធ្វើកិច្ចសន្យាធ្វើការយូរអង្វែងជាមួយក្រុមហ៊ុនអត់ Nếu môi trường và công việc phù hợp, tôi sẵn sàng gắn bó lâu dài. ប្រសិនបើបរិយាកាសនិងការងារសមស្របខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីធ្វើការយូរអង្វែងប្រសិនបើបរិយាកាសនិងការងារសមស្របខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីធ្វើការយូរអង្វែងប្រសិនបើបរិយាកាសនិងការងារសមស្របខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីធ្វើការយូរអង្វែង
ប្រសិនបើបរិយាកាសនិងការងារសមស្របខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីធ្វើការយូរអង្វែង។